បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទសូមជួយแชร์ម្នាក់មួយបាទកុំភ្លេចแชร์ម្នាក់មួយទាំងអស់គ្នាបាទបាទចង់ថ្ងៃនេះចង់បង្ហាញបាទតតរថយន្តនៅក្នុងស្តុកណាថ្មីថ្មីជូនពុកម៉ែបងប្អូនណាបាទមាន330បាទបាឡែនបាទនៅខាងមុខខ្ញុំនេះហើយប្រភេទToyota Prus ណាបាទបាទមុនដំបងបាទកុំភ្លេចបាទពុកម៉ែបងប្អូនបាទសូមแชร์ម្នាក់មួយម្នាក់ពីរមកបាទបាទទៀតខ្ញុំនឹងបង្ហាញណាតតងព័ត៌មានបាទបាទហើយរថយន្តបាទថ្មីថ្មីជូនពុកម៉ែបងប្អូនបាទក្នុងស្តុកបាទ330បាទចូលមក2គ្រឿងបាទផ្សាយ100ណាបាទ2គ្រឿងនៅខាងមុខបាទទៀតបាទឡាវយូតិចបាទបង្ហាញបង្ហាញតតងរថយន្តណាជូនពុកម៉ែបងប្អូនបាទនៅខាងមុខខ្ញុំនេះបាទប្រភេទបាទហេងហេងប្រូអរគុណបងឡាអរគុណច្រើនបងណាអរគុណបាទកុំភ្លេចแชร์ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទបាទអូខេបងតោះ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 អូខេតោះបាទនៅខាងមុខខ្ញុំនេះបាទពុកម៉ែបងប្អូនបាទ Toyota Prus ណាបាទ Toyota Prus បាទសេរីឆ្នាំ2007ណាពណ៌ស្លាបក្អែកណាបាទពណ៌ស្លាបក្អែកបាទបាទនេះ full option ពុកម៉ែបងប្អូនបាទប្រភេទ full option ណាបាទនេះងាត់ទៅពុកម៉ែបងប្អូនបាទបង្ហាញនៅខាងមុខតិចបាទខាងក្នុងអែមមែនតើណាបាទនេះបាទប្រភេទ full option ប៊ូតុង7ពុកម៉ែបងប្អូនបាទបាស Chevrolet បាទបាទខាងក្នុងអែមបាទចូលបង្ហាញជូនពុកម៉ែបងប្អូនតិចណាបាទកុំភ្លេចแชร์ទាំងអស់គ្នាពុកម៉ែបងប្អូនបាទបាទសូមតែแชร์ម្នាក់មួយឯងបាទបាទនេះខាងក្នុងរបស់វាបាទ full option បាទប៊ូតុង7ណាពុកម៉ែបងប្អូនបាទប៊ូតុង5ដល់ទៅ7ណាបាទ smart key បាទប្រព័ន្ធ smart key ណាសោបាទស្អី CD អីយើងអាចចាក់បាន6ណាបាទពុកម៉ែបងប្អូនឃើញហើយបាទលេខ6ណាបាទហើយបាសរបស់វាគឺ brand JBL ណាបាទ brand name JBL ពុកម៉ែបងប្អូនបាទនេះបាទ zoom តោះច្បាស់ហ្មងណាបាទបាទតោះសែមអ្នកមួយពុកម៉ែបងប្អូនបាទហើយខាងក្នុងបាទ M មែនតើបាទលេខប្រភេទ high តែម្ដងណាបាទខាងក្នុងគឺយើងលេខបាទពូកអី M ណាបាទជាស្រ័យព្រោះរៀងងឹតតិចចឹងមើលអត់សូវច្បាស់ណាបាទដល់ពុកម៉ែបងប្អូនដែលស្រឡាញ់បាទប្រភេទរថយន្តបែបនេះបាទអញ្ជើញមកមើលណាអត់ឲ្យទាស់ចិត្តទេណាបាទបាទនេះ07ណា full option បាទតម្លៃវា 15,800 បាទឲ្យពុកម៉ែបងប្អូនសួរឯងបាទដឹងតែប្រាប់ឲ្យហ្មងណាព្រោះ06ប្រហែលបងយទាវធំព្រោះ06ប្រហែលដុល្លារបងព្រោះ06បងប្អូនអត់មានទេបងមាន07ហើយ05នៅខាងមុខបងណាបាទនៅខាងមុខនោះស្ពល់ផ្សាយ100បាទអានោះ 12,800 បាទបាទតម្លៃយើងអាចចុះជូនបានតិចតួចណាពុកម៉ែបងប្អូនបាទបាទតែចុះជូនសម្រាប់ពុកម៉ែបងប្អូនដែលបានแชร์បាទបាទឲ្យតែពុកម៉ែបងប្អូនដែលបានแชร์បាទមិនថាแชร์ចូលក្រុមឬក៏แชร์យ៉ាងម៉េចឲ្យតែបានแชร์ណាបាទចុះតម្លៃឲ្យពុកម៉ែបងប្អូនណាបាទបាទហើយមានការហ្វ្រីបាទរៀបចំបដូរប្រេងម៉ាស៊ីនអីជូនពុកម៉ែបងប្អូនមកឈុតណាបាទតុបតែងម៉ែអែមបាទអូខេបន្តទៀតបាទតាក់ទងកាមេរ៉ាបាឡែនណាពុកម៉ែបងប្អូនដែលស្រឡាញ់បាឡែនបាទអាចជួយមើលបានណាបាទស្លាកលេខស្រាប់ណាបាទបាទ HLE ណាបាទនេះទៀបទៅស្លាកលេខហ៎បងតែដោះស្លាកលេខចេញមកអែមបាទបាទអត់ឲ្យចាញ់ប្រភេទក្រដាសពុននេះណាបាទនេះ HLE ប្រភេទពាក់ក្រដាស full ណាបាទពុកម៉ែបងប្អូនឃើញហើយបាទមានរីដូខាងក្រោយណាបាទរីដូខាងក្រោយមកអែមណាបាទពុកម៉ែបងប្អូនដែលគាត់ចង់បានតម្លៃសមរម្យបាទអាចជួយមើលបានណាធានាឡានស្អាតបាទស្លាកលេខម្ចាស់ដើមណាបាទបើកសោជូនបងពុកម៉ែបងប្អូនតិចបាទកុំភ្លេចแชร์ទាំងអស់គ្នាពុកម៉ែបងប្អូនបាទហើយជាពិសេសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចង់បង់រំលោះណាបាទរំលោះបាន25ខែក្រុងណាបាទបាទហើយបើសិនជាពុកម៉ែបងប្អូនបាទចង់រំលោះសតក៏បានបាទឬមួយបើសិនជាយើងមានលទ្ធភាពយើងអាចដាក់មុនខ្លះក៏បានបាទតែងផុតត្រឹម 15% អីឡើងបាទរឹតតែល្អណាបាទបាទសិក្សាលឿនទៀតឲ្យយើងមានខ្លះអញ្ចឹងណាបាទត្រឹម 15% អីមុនទៅបាទឬមួយក៏បើថាអត់ទេរំលោះសតក៏បានណាបាទលក្ខខណ្ឌងាយងាយបាទសំខាន់ឲ្យតែពុកម៉ែបងប្អូនមានចំណូលដែលច្បាស់លាស់អូខេបងរស់បងចាអូខេបងរំលោះត្រូវការឯកសារខ្លះតើតោងឯកសារបាទនិយាយទៅតញ្ញិនប័ណ្ណកូពីទី1បាទទី2សភុគ្រួសារណាបាទសុំកូពីណាបាទឬក៏មានគ្រួសារអញ្ចឹងសម្បត្តិអាពាហ៍ពិពាហ៍ទៅណាបាទបាទទី3ប័ណ្ណបើកបរណាយកមានសុពលភាពណា
บ่าให้ที่4บ่าเตะตองจํานวนบ่าจํานวนบ้องบ้านมาปีข้างหน้านะบ่าบ่ซั่นสิจํานวนบ้องบ้านปีการงานออซีอันนั้นยังศึกษาเจียดสดายนะบ้องบ่าบ่เนี่ยធ្វើการอันนั้นยังสมแต่ลิขิตเจียประค่ายบ่าតែប៉ុណ្ណឹងนะบ่ามันท่าเนี่ยในเตียจูลบ่าหรือก็เนี่ยในเตียหลวนอ้ายเด้นะบ่าสําคัญแต่จํานวนบ่าบ้องรักษาโอเคอกุนอกุนจรานบ่องอกุนแชร์รุ่ยให้บ่าปกแม่บ้องบ่าก็พลิกแชร์ทั้งอ๊อกគ្នាนะบ่าបាទព្យាយាមឡាយជូនពុកម៉ែបងប្អូនបាទព្រោះអាយ៉ាហ្នឹងរៀងរវល់ពេកបាទខានឡាយយូរដែរបាទអញ្ចឹងពុកម៉ែបងប្អូនណែគាត់អ្នកខ្លះគាត់មិនតឹងរងចាំបាទឡានថ្មីថ្មីអីបាទបានបង្ហាញជូនឯងបាទអញ្ចឹងអ្នកដែលគាត់នៅឆ្ងាយបាទបាទអត់ចាំបាច់ឲ្យចំណាយពេលដើរមើលឯងបាទមើលតាមរយៈការឡាយមកណាបាទបន្លែបាទបន្លែនេះ 13,000 ណាបងអូបងឧត្តមសុខាឆ្លាមអត់មានទេបងអធិស្ឋានបងប្អូនអត់មានទេបាទបងបងបន្លែមានណាបងប្អូនអានអត់ដាច់ទេបាទបន្លែហ្នឹងតម្លៃវា 13,000 បងបន្លែក្រដាស់ពុនអត់ក្រដាស់ពុនអត់ទាន់មានទេបងមានស្លាកលេខមកបងនៅខាងដែលខ្ញុំពងបន្លែនេះបាទហ្នឹងស្លាកលេខស្រាប់ណាបាទ 13,000 ណាបាទនេះប្រភេទ XLE បាទពាក់ក្រដាស់ full ណាបាទបាទស្លាកលេខស្រាប់បាទខាងក្នុងមកអែមបាទនិយាយទៅដូចខ្ញុំនិយាយខាងដើមអញ្ចឹងបាទដោះតែស្លាកលេខអត់ឲ្យចាញ់ក្រដាស់ពុនទេបងណាបាទទៀបតែស្លាកលេខទេប៉ុន្តែសាច់ឡានវិញថ្មីមែនទែនបាទបាងឡាខានឃើញឡាយយូរហើយបាទបងព្រោះរវល់ពេកបងបាទមួយរយៈហ្នឹងបាទហើយបាទថ្ងៃនេះឆ្លៀតឡាយជូនពុកម៉ែបងប្អូនណាបាទបាទកុំភ្លេចឡាយអូកុំភ្លេចแชร์ទាំងអស់គ្នាណាបាទហើយនឹងឡាយ page ណាបាទបាទនេះបន្លែណាបាទអូខេបាទបន្តទៀតបាទមានតទៀតមានច្រើនទៀតពុកម៉ែបងប្អូនបាទបង្ហាញត្រួសត្រាសឯថ្ងៃនេះបាទសខែបបាទបាទតែកុំភ្លេចពុកម៉ែបងប្អូនបាទ share ទាំងអស់គ្នាណាបាទជួយ share ទាំងអស់គ្នាទាំងអស់គ្នាមកណាបាទបើសិនជាស្រឡាញ់ហើយចូលចិត្តឃ្លាំងលក់យន្តអេវៃដែរណាបាទអូតាកុមារអត់មានទេបង06បងបងកូនណាក់ចំការណាអត់មានទេបងបាទបន្តទៀតពុកម៉ែបងប្អូនបាទតាក់តង330នៅខាងមុខខ្ញុំនេះបាទពណ៌ទឹកប្រាក់ណាបាទប្រភេទពាក់កណ្ដាល full ណាស៊េរីឆ្នាំ2005បាទបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់330ណាបាទពណ៌ទឹកប្រាក់បាទនេះប្រភេទប៉ុង1ពុកម៉ែបងប្អូនបាទបាទស៊េរីឆ្នាំ2005ណាបាទបាទចាខ្ញុំបង្ហាញតិចបាទខាងក្នុងវាទំនើបមែនតើបាទស្អាតមែនតើបាទនេះពណ៌ទឹកប្រាក់មកអែមណាបាទមានកាងបាញ់ទឹកមានគុជអីមកចំណាបាទបាទនេះពិលកាងលេសកាងបាញ់ទឹកហើយជាគៀង laser ណាពុកម៉ែបងប្អូនបាទនេះប្រភេទពាក់កណ្ដាល full អត់មានបាទបាទប្រភេទ3 option វាកម្របាទវាតាមឡានបាទយូរយូរមានមកមួយទេណាបាទអូអូខេបងរៀងសៃចាំបងប្អូនតាក់តងទៅណាចាំបញ្ចប់ការឡាយបងប្អូនតាក់តងទៅបាទបងសុខហេងបាទ330បាទ330ទឹកប្រាក់នៅខាងខ្ញុំពងតាទេនេះបាទបងអាហ្នឹងតម្លៃវា32,800ណា32,800បងបញ្ជាក់ណាបាទនេះ05ពាក់កណ្ដាល full ប្រភេទប៉ុង1ណាបាទនេះបាសវាមកអែមសាច់ដុំគួរអើយស្នេហ៍ស្រីណាបានឃើញក៏គ្រឿងដាក់ម៉ាស៊ីនអែមបាទពុកម៉ែបងប្អូនបាទកុំភ្លេចแชร์ទាំងអស់គ្នាបាទแชร์គឺចុះតម្លៃជូនបាទអត់និយាយលេងទេបាទចុះតម្លៃឲ្យពុកម៉ែបងប្អូនដែលគាត់បានជើញយកឡានពីឃ្លាំងអែមឯដើមទៅបាទចុះតម្លៃពិសេសឲ្យតែប្រាប់យកមកបង្ហាញថាអូបងបានแชร์បាទបាទត្រឹមតែមកแชร์បាទแชร์ទៅណាក៏បានចូលក្រុមក៏បានទៅណាក៏បានដែរបាទបាទបើចុះតម្លៃឲ្យណាបាទបាទម៉ៃសិនរបស់វាពុកម៉ែបងប្អូនបាទ160,000ម៉ៃបាទបាទបើសិនជាអត់ច្បាស់ណាបាទ160,000ម៉ៃសិនបាទនេះពាក់កណ្ដាល full ណាបាទនេះកាមេរ៉ាសិនរបស់វាពុកម៉ែបងប្អូនបាទកាមេរ៉ាសិនបាទនេះស៊េរីឆ្នាំ2005ណាបាទបានបងសានី330បងមលោះសុតមួយខែហ្មងបើសិនជាបងមលោះសុតមួយខែវាចូលតម្លៃបើសិនជាឡានវាត្រឹមតែ30,000ទេនឹងបងមួយខែវាចូល900ដែរណាបាទរយៈពេល5ឆ្នាំហើយណាបងបាទតែបើសិនជា30,000ជាងវាអាចប្រែប្រួលតាមនឹងទៀតបងណាបន្លែស្អាតណាអរគុណអរគុណបងសុខហេងបាទបាទចាប់អារម្មណ៍ជួយមកមើលពុកម៉ែបងប្អូនបាទបន្លែណាបាទព្រោះ010អត់ទាន់មកដល់ទេបងឧត្តមនៅណាបាទបងឧត្តមតនៈណានៅបងបាទនេះបង្ហាញតាក់តង330នេះជួយពុកម៉ែបងប្អូនតិចបាទបាសវាប្រុសមែនតើណាបាទនេះបងពុកម៉ែបងប្អូនបាទអ្វីដែលខ្ញុំចង់បង្ហាញនេះបាទអីកម្ដៅណាបាទសងខាងប្រភេទពាក់កណ្ដាល full ឡើងបានមានណាបាទក្អីកម្ដៅមកអែមបាទព្រោះខែនេះខែជាក់ផងអញ្ចឹងពុកម៉ែបងប្អូនដែលធ្វើដំណើរទៅតាមផ្លូវឆ្ងាយអីបាទយើងល្ងាអីអាចកម្ដៅក្អីបានណាបាទម៉ាសាអីមកអែមណាបាទឃើញខ្ញុំពងតេះពុកម៉ែបងប្អូនបាទ
បាទហើយនេះកន្លែងនេះបាទគឺកាងបាញ់ទឹកណាបាទកាងបាញ់ទឹកនៅខាងមុខពុកម៉ែបងប្អូនបាទបាទព្រោះទៅជាតិតិចបានឃើញបាទនេះសម្រាប់លាងចង្គៀងណាបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ទៅធ្វើដំណើរនៅផ្លូវអោសរ៉ូតបាទផ្លូវតំបន់ដីអីចឹងបាទត្រូវហើយបាទគាត់មានកាងបាញ់ទឹកណាបាទហើយដៃជាពិសេសដៃចកោតពុកម៉ែបងប្អូនបាទដៃចកោតគឺយើងមានអបសិនច្រើនបាទបាទមានបលូធូខលអីមួយអែមណាពុកម៉ែបងប្អូនបាទហើយខាងនេះបាទវលីមអីសេរីអីមួយអែមណាបាទបាទនេះយើងសេរីប៉ុសឬក៏វលីមអីចឹងពុកម៉ែបងប្អូនបាទបាទវាប្រហែលមែនតើពុកម៉ែបងប្អូនបាទហើយបងនិយាយពីម៉ាស៊ីនត្រជាក់អែមណាបាទបាទបងមេក្រាត្រូវបង់មុន 30% អត់បងបើសិនជាមាន 30% រត់តែល្អបងតាក់តងការបង់លុះណាបើសិនជាពុកម៉ែបងប្អូនដាក់មុនកាន់តែច្រើនគឺរត់តែល្អណាបាទចង់បញ្ជាក់ឡើងហ្នឹងណាបាទបើសិនជាថាតិចបំផុតត្រឹម 20% ចុះណាបាទបើថាអត់មានទេយើងលុះសុទ្ធក៏បានប៉ុន្តែបើយើងបង់លុះសុទ្ធប្រចាំខែទៅដឹងតែច្រៀងច្រើនតិចហើយណាយើងចំណាយច្រើនតិចហើយប៉ុន្តែបើយើងមានខ្លះមានសមត្ថភាពអីយើងអាចដាក់ខ្លះទៅណាបាទហើយ330ដែលខ្ញុំពងតាំងអង្គុយនេះបាទតម្លៃវាបាទ 32,800 បាទពាក់កដាពូណាសេរីឆ្នាំ2005បាទប្រភេទប៉ង1ពុកម៉ែបងប្អូនបាទបាទអែមបាទបាទកុំភ្លេចសេទាំងអស់គ្នាពុកម៉ែបងប្អូនបាទបាទសេអកាន់តែច្រើនចុះតម្លៃឲ្យកាន់តែច្រើនឲ្យតែពុកម៉ែបងប្អូនថាបានសេអបាទសេអកាន់តែច្រើនចុះឲ្យកាន់តែច្រើនបាទបាទនេះបាទពណ៌ទឹកប្រាក់ណាបាទសេរីឆ្នាំ2005ណាបាទពាក់កដាពូលពុកម៉ែបងប្អូនបាទទឹកឆ្នាំស៊ីនមជ្ឈមធានាបាទជើងក្រោមបាទម៉ែអែមបាទអែបឯដើមសន្យាមានលក់ឡានជ្រេះឲ្យពុកម៉ែបងប្អូននេះណាបាទបាទស្រាក់លេខក៏អត់ទាន់ដោះចេញដែរបាទនេះពណ៌ទឹកប្រាក់ណាសេរីឆ្នាំ2005ពុកម៉ែបងប្អូនដែរគាត់ស្រឡាញ់330ណាបាទសេរីឆ្នាំខ្ពស់ទៀតបាទ05បាទហើយប្រភេទប៉ង1ទៀតបាទពុកម៉ែបងប្អូនដែរគាត់ស្វែងរកអីអញជួយមើលបានបាទគៀងឡេស័ររបស់វាភ្លឺណាពុកម៉ែបងប្អូនណាបាទគុជឡេស័រណាបាទម៉ែអែមបាទហើយសំបីតែដបលក៏អត់បាញ់ដែរឡាននេះបាទទឹកឆ្នាំបាទនិយាយទៅទឹកឆ្នាំនៅមូលបាទឡានយើងអត់បុកអត់ប៉ះអីទេធានាណាឡានស្អាតបាទឲ្យតែពុកម៉ែបងប្អូនចាប់អារម្មណ៍បាទឬក៏ស្រឡាញ់ជួយមើលអត់ឲ្យទាស់ចិត្តទេណាបាទហើយបងនិយាយពីពូកវិញបាទស្បែកទាំងអស់បាទអត់មានដេសំបីមួយខ្លែបណាបាទនៅទាំងអស់ពុកម៉ែបងប្អូនបាទកៅអីចុចអីមួយអែមណាសងខាងបាទហើយជាពិសេសយើងអាចសែតកៅអីអង្គុយអីមកចប់ណាបាទកញ្ចក់អូតូបើកដបលអីមួយអែមអានេះយើងបើកគូតក្រោយណាពុកម៉ែបងប្អូនចាបញ្ជាក់បាទសូមមើលខមមិនពុកម៉ែបងប្អូនតិចណាបាទនេះគូតក្រោយយើងបញ្ជាតេឡេណាបាទបាទបងខ្ញុំបងមលូ300បានបងបងឡាយ៉ាណាបានទៅបងបលែនបងមលូប្រហែលបលែនបើសិនជានិយាយទៅតាក់តងគ្រប់ឡានបើសិនជាពុកម៉ែបងប្អូនចង់បងមលូណាបាទមានថាអាចលួសុតក៏បានបាទឬមួយក៏យើងមាន 20-30% មុនរត់តែល្អណាបាទយើងអាចដាក់មុនខ្លះក៏បានដែរដើម្បីប្រចាំខែធូ302ថ្លៃប្រហែលបងពួយដែរបងសំណាងបាទបងឥឡូវនៅសល់តែ01ប៉ុង1បាទ01ប៉ុង1ឡេស័រពាក់កាពូលនឹងតម្លៃវា 21,500 ណាHLE នេះបង HLE តម្លៃវាបាទ 13,000 ណាបាទបលែនបាទបលែននេះបងស្លាកលេខស្រាប់ណាបាទទៀបតែស្លាកលេខឯងពុកម៉ែបងប្អូនបាទបើតែធានាឡានមូលអត់ច្រេះណាបាទឡានស្អាតបាទបាទនេះខាងក្នុងមិញបាទតាក់តង300ណាបាទសេរីឆ្នាំ2005បាទជូនពុកម៉ែបងប្អូនណាមានរីដូមានអីមកចំណាបាទតេឡេបញ្ជាអីគូតក្រោយមកអែមណាបាទជួយ share អ្នកមួយទាំងអស់គ្នាណាបាទកុំភ្លេច share បាទហើយនឹង like page បាទសេះនឹង like page បាទបាទឲ្យតាពុកម៉ែបងប្អូនដែលដាក់ចិត្តស្រឡាញ់330ណាបាទអញ្ជើញមកមើលអត់ឲ្យទោះហេះបាទពណ៌ទឹកប្រាក់មួយនេះណាបាទយើងនៅមាន330នៅមុខបន្តបន្តទៀតពុកម៉ែបងប្អូនណាបាទមានផ្សែងបរិយពណ៌សអីមួយអែមទៀតណាបាទតែចង់បង្ហាញតាក់តង330បាទពណ៌ទឹកប្រាក់មួយនេះសិនណាជូនបងបងបាទពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យគាត់បានឃើញបាទហើយធានាឡានអត់មានឲ្យខុសពីការ live ឲ្យតាពុកម៉ែបងប្អូនអញ្ជើញមកបាទថាដាក់ចិត្តស្រឡាញ់ណាហើយតម្លៃលក់ជូនពិសេសឲ្យសម្រាប់ពុកម៉ែបងប្អូនដែលបានសេបាទឲ្យតសេបងប្អូនចូលតម្លៃពិសេសឲ្យណាបាទនិយាយទៅពូកស្បែកស្រីទាំងអស់ណានៅទាំងអស់បាទបាទ330ហ្នឹងតម្លៃវា 32,800 បងណាបងអាដារិតណាបាទបាទប្រវ័នស្អាតស្អាតណាបងខាងបងអរគុណច្រើនបងបងវ័នអរគុណច្រើនណា
បាទបងសធាកាមេរីសបាទបន្លែនបន្លែនហ្នឹង13,000 បងណាបាទ13,000 បងសធាណាបាទស្រីពៅវាយឡាននេះដែរបងស្រីពៅបងសុំលំអិតតិចណាពណ៌សហ្នឹងប្រហែលដែរបងពណ៌សបន្លែនមែនបងបន្លែន13,000ណាបាទចុះបានតិចតួចបាទបន្លែនសហ្នឹងលួសមួយខែប្រហែលតេតតងការបងលួសបើសិនជាបងដាក់មុន 20% ប្រចាំខែអីត្រឹមតែ200ជាងឯងបងតែចូល300ចុះណាបាទបងបងមុន3000អីថាអសល10000អីវាអាចចូលខ្ទង់ថា209ទៅ300ដែរខ្ទង់ចន្លោះហ្នឹងណាសុំមើលបន្លែនអូខេបងចាំបងប្រហែល200តែអត់ទាន់មានទេបងព្រោះ05មានបងតម្លៃវា12000ជាងបងមួយណាបាទអានខោអីជាស្រ័យពុកម៉ាងបងណាបាទសុំបញ្ចប់330ពណ៌ទឹកប្រាក់នេះមួយណាបាទបាទអញ្ចឹងពុកម៉ាងបងដែរគាត់ស្រឡាញ់ណាជួយមើលអត់ឲ្យទាស់ចិត្តទេបាទបាទអូខេចាំបងតាក់តងទៅណាលេខទូរស័ព្ទអូបងធូណាណាបាទអាព្រុសអត់បងមានអាព្រុសមានតាកូម៉ាតមានទេបងសុកហេងណាបាទ330បងសៃពៅ330នៅខាងមុខបងណាបាទនៅខាងមុខតម្លៃវា34500ណាបាទ04ប្រភេទពាក់កណ្ដាល full នៅខាងមុខបងអូខេបាទខ្ញុំបង្ហាញឡានតាមតណៈជីកបាទបាទបាទថ្ងៃនេះបាទគឺចង់បង្ហាញខ្លាំងជាងគេបាទ330នេះពុកម៉ែបងប្អូនបាទ2គ្រឿងបាទប្រភេទពាក់កណ្ដាល full ហើយនិង full option ណាបាទនេះបង្ហាញពាក់កណ្ដាល full ជូនបងបងតិចណាបាទបាទតេតងការបងមលួការប្រាក់វាចាប់ពី 1.1 ណាទៅដល់ 1.3 ណាបាទការប្រាក់ណាពុកម៉ែបងប្អូនបាទបាទបាទសូមបង្ហាញតិចណាបាទអញ្ចឹងតេតងពុកម៉ែបងប្អូនដែលគាត់មានចងល់តេតងការបងមលួអាចខលមកក៏បានលេខទូរស័ព្ទនៅខាងលើឬមួយក៏ឆាតចូលក៏បានដែរចាំបងប្អូនចាប់ការ live បងប្អូននឹងព្យាយាមមកឆ្លើយតបណាបាទបាទពូកអីស្បែកស៊ីនទាំងអស់អានេះប្រភេទពាក់កណ្ដាល full ពុកម៉ែបងប្អូនដែរគាត់ស្រឡាញ់បាទ330ពណ៌ផ្សាយ100ណាបាទនិយាយទៅពាក់កណ្ដាល full ចូលច្រើនណាបាទបាទហើយដូចគ្នាមិនអញ្ចឹងដែរដូចទឹកមួយទឹកប្រាក់អញ្ចឹងបាទមានកៅអីកម្ដៅបាទមានកៅអីកម្ដៅបាទកាងបាញ់ទឹកអីនៅខាងមុខអីមួយអែមណាបាទបាទជាពិសេសបាទសែតកៅអីនេះពុកម៉ែបងប្អូនណាបាទសែតអីមកចប់ណានិយាយទៅ330ទំនើបបាទតាក់តងពងសុវត្ថិភាពដល់ទៅ9ណាបាទពងសុវត្ថិភាពដល់ទៅ9បាទគីឡូម៉ៃស៊ីន180,000ម៉ៃបាទឡាននេះបាទនិយាយទៅម៉ៃបាទធានាបាទម៉ៃស៊ីនទាំងអស់ណាពុកម៉ែបងប្អូនបាទបាទឡានស្អាតបាទកុំភ្លេចសែទាំងអស់គ្នាណាបាទបាទជួយសែទាំងអស់គ្នាបាទបាទនេះផ្សាយ100ពាក់កណ្ដាលពូលណាសម្រាប់បងបងដែលគាត់ស្រឡាញ់ផ្សាយ100បាទហើយដល់ផ្សាយ100អីត្រូវហើយណាបាទបាទពុកអីស្បែកនៅទាំងអស់ណាបាទនិយាយទៅឡានយើងមូលពុកម៉ែបងប្អូនបាទឡានមូលចាំអត់មានយកមកធ្វើអីទេបាទឡានស្អាតស្អាតឲ្យពុកម៉ែបងប្អូនយកទៅបាទយកទៅជីកម្ដងណាបាទអូ Highlander អត់មានទេបងសឿនបាទចាន់សឿនបាទអត់មានទេរំលោះ 100% AX 300មួយខែម៉ានបងរតនៈតាក់តងរំលោះ 100% 300ប្រចាំខែពួរតម្លៃវាចូល 20,000 ហើយបងបងប្រចាំខែមួយខែវាចូលចិត្ត600បងប្អូនវាយថា600ចោះណារយៈពេល5ឆ្នាំណាបាទបាទបាទនេះតម្លៃវាបាទបញ្ជាក់បាទនេះតម្លៃវា32,000ណាបាទ04បាទប្រភេទពាក់កណ្ដាល full បាទបាទប្រភេទប៉ង2ពុកម៉ែបងប្អូនបាទប្រភេទប៉ង2ណាសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ប៉ង2បាទអាចជួយមើលបានណាធានាបាទឡានមូលបាទបាទប៉ង2ក៏មានប៉ង1ក៏មានដែរពុកម៉ែបងប្អូនណាបាទបាទហើយដូចគ្នាបាទមួយនេះប្រភេទ full option ណាបាទបាទផ្សាយបារីដូចគ្នាណាប្រភេទ full option បាទនេះតេឡេបាទតេឡេស៊ីនរបស់វាណាបាទជាមួយអែមបាទបាទមួយនេះប្រភេទ full option សម្រាប់បងបងដែលគាត់ស្រឡាញ់បាទផ្សាយ100បាទ330ណាបាទយើងក្នុងស្តុកដល់ទៅ2គ្រឿងបាទ
បាទខាងក្នុងវាអែមែនតើបាទខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនតិចបាទលក្ខណៈពិសេសរបស់ full option ណាបាទនិយាយទៅខុសគ្នាតិចតួចបាទបាទបាទ330យើងមានច្រើនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់330បាទអញ្ជើញមកមើលណាអត់ឲ្យទាស់ចិត្តទេណាបាទបងឆាយបងមុន 20% រំលោះមិនបានដែរបងធានារ៉ាប់រងអត់មានបងមានណាធានារ៉ាប់រងត្រូវតែមានណាបាទបងមុន 20% រំលោះណាអឺឡានឯដែរបងឆាយបងសូមលំអិតតិចណាបងឬមួយឆាតចូលក្នុងផេកបងអូនណាបាទហើយកុំភ្លេចแชร์បាទឲ្យតបានแชร์ហើយនឹង like ផេកពួកម៉ែបងអូនបាទឲ្យអញ្ជើញមកដល់ឃ្លាំងបាទបើចុះតម្លៃឲ្យអត់និយាយលេងឲ្យតបហាញបាទចុះតម្លៃពិសេសឲ្យណាបាទហើយជាពិសេសបាទកុំភ្លេច like ផេកទាំងអស់គ្នាណាបាទប្រុស05បងរំលោះសុតប្រហែលឆ្នាំបងមួយខែប្រហែលតាក់តងបើសិនជាបងរំលោះសុតបងអឺយករយៈពេលត្រឹម5ឆ្នាំអីមួយខែវាចូលលបាក់ចូលអានេះបងមនុស្សសុទ្ធវាចូល2 300ដែរណា300ជាងវាអាច310ណាបាទខ្ទង់ប៉ុណ្ណឹងទៅ320ណាបាទព្រោះ05វាអាចខ្ទង់12000ជាងបាទទៅ13000ឯហ្នឹងណាបាទបងរតនា330ពណ៌ណាមួយដែរបងសុំលំអិតតិចព្រោះយើងមានតាមពណ៌តាមឆ្នាំអញ្ចឹងបងអញ្ចឹងបងអូនបើថាពណ៌ក៏តម្លៃវាតម្លៃដែលទាបបំផុតចាប់ពី29500ណាបាទនៅក្នុងស្តុកឥឡូវណាបងចន្ទា334បងមូលមួយខែប្រហែលបង334អឺឡានមួយណាបងបាទសុំលំអិតតិចបងមានពណ៌អីចឹងស្រួលបងប្រាប់ទៅត្រូវចឹងណាបាទប៉ុន្តែបើសិនជាបងមូលបាទសុតបងចន្ទាបាទបើសិនជាបងមូលសុតមួយខែវាចូលចិត្ត1000ហើយហ្នឹងណាបាទតើតង330ណាយករយៈពេលត្រឹម5ឆ្នាំអីបងអូ300បងចាន់សឿនណា300300យើងមានខាងមុខបងនៅខាងមុខនោះបងបាទ01ប៉ង1ប្រភេទពាក់កណ្ដាល full ជាគៀង laser ណាបាទនៅខាងមុខនឹងតម្លៃវា21500បងណាបាទបន្តិចទៀតបងអូននឹងបង្ហាញឲ្យបាទចិត្តដល់ហើយណាបាទថ្ងៃហ្នឹងបង្ហាញឡានមួយមួយជូនបងបងឲ្យមើលអស់លំអិតហ្មងណា Highlander អត់ទាន់មានទេបង Highlander អស់បាត់ហើយបង Lida បាទ100គីឡូស៊ីប្រហែលលីត្របង330វាទៅ100គីឡូស៊ីវាខ្ទង់ថា11លីត្រអីចុះណាបាទ10ទៅ11លីត្រចុះបងតែប៉ុណ្្នឹងឯងបាទអត់ដល់ទេព្រោះអាស្រ័យលើការជីករបស់យើងដែរបើសិនជាយើងជីកលក្ខណៈបើថាត្រឹមស្មើជើងមិនអីបើថាយើងជីកលក្ខណៈបខំអាហ្នឹងវាតាមនឹងដែរណាបាទហើយជួនកាលផ្លូវស្ទះផ្លូវអីទៀតវាមានតាមនឹងទៀតណាបាទគាត់ថាវាអាចទៅចន្លោះប៉ុណ្ណឹងអាយស៊ីខ្ទង់ថា10ទៅ11លីត្រប៉ុណ្ណឹងណាបាទបងយូណាតម្លៃមួយណាបងសូមលំអិតតិចណាបាទកុំភ្លេចแชร์ទាំងអស់គ្នាពុកម៉ែបងប្អូនបាទនេះប្រភេទ full option ណាបាទបានតើតងឯកសារបងមូលបងដូចបងអូនរៀបរាប់នៅខាងលើអញ្ចឹងណាតាញ៉ាន់បានសភុគ្រូសាស្ត្របានបើកបោយ៉ាងទៅហើយលិខិតជាប្រាក់ខែបើអ្នកធ្វើការបើអ្នករស់ស៊ីយើងចុះសិក្សាជាក់ស្ដែងណាបាទបន្លែង03អត់មានទេបងមាន02បងណាបាទបងឆៃយ៉ាបាទមើលនៅខាងក្រោយមិញបងវីដេអូមិញបងអាចแชร์ទុកមើលហើយចាំមើលសារដើមណាបាទសម្រាប់ពុកម៉ែបងដែលមើលអត់ទាន់បាទអាចแชร์វីដេអូទុកបាទแชร์ទុកមើលហើយចប់ពីការ live ចាំមើលម្ដងទៀតណាបាទបាទបងអូនបង្ហាញឡានមួយមួយឲ្យលម្អិតឲ្យមិញណាពុកម៉ែបងបាទបាទនេះប្រភេទ full option ណាពុកម៉ែបងប្អូនបាទបានបងចន្ទាផ្សាយបរិយបងផ្សាយបរិយនៅខ្ញុំជួយនេះប្រភេទ full 35000ណាបាទនេះប្រភេទ full option បាទ full option មាន speaker បាទសាប់នៅលើតាប់ឡូផលកដាលនេះបងណាបាទហើយម៉ាស៊ីនត្រជាក់ AM បាទបាទអេក្រង់ធំដូចគ្នាបាទនេះបាទបាទកាមេរ៉ាក្រោយណាបាទហើយបាទឡានស្មូលបាទឡាននេះបាទបាទពូក MM ពូកស្បៃទាំងអស់ណាបាទនេះសេរីឆ្នាំ2004ណាបាទប្រភេទប៉ុង1ពុកម៉ែបងប្អូនបាទនេះប្រភេទ full option ណាបាទប្រភេទ full option ពុកម៉ែបងប្អូនបាទ full គឺមាន DVD បាទនៅកដាលណាបាទមាន DVD យើងអាចចាក់ឲ្យចម្រៀងចាក់ MM ណាបាទឲ្យកូនក្មេងឬក៏កូនកូនរបស់យើងបាទគាត់នៅអង្គុយក្រោយគាត់កុំឲ្យលពឹសអីត្រូវហើយណាបាទមើលទូទាស់មើលដល់ទៅណាបាទបាយជាផ្សេងយើងមានឆ្នាំងសាកណាឆ្នាំងសាកដាំបាយបាននៅខាងក្រោយនេះណាបាទម៉ែអែមណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់330បាទផ្សាយ100បាទអាចជួយមើលបានណាបាទ330យើងមានដល់ទៅ2គ្រឿងណាតាក់តងពណ៌ផ្សាយ100ណាបាទមានពាក់កណ្ដាល full ហើយនិង full option ណាបាទបាទតម្លៃបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនបាទអធិស្ឋានបើសិនជាមើល comment អត់ទាន់ណាបាទបាទ full option នេះ35000ពុកម៉ែបងប្អូនបាទបាទហ
hay pẹt cả đa full này bà tải lại với bay mới pi pòn nhé bà xử lý chân pi pòn buôn đôi khi này bà từ nia lan xa xa rồi phục mai ôn chơi mà mờ rồi to chơi đây nhé hay giờ tập ra bà rồi xài luôn nhé bà khang khăn ông lương đôi khi này khang khăn ông lương phải chẹt chu nhé khang khăn ông lương đôi khi này phục mai ôn bà từ pi kêu này bà stop máy bà trong phục mai ôn này quạt sờ lạnh nhé bà giờ tới ngày nó cứ trong bà hai khăn bà tẹt tông bây giờ sam sai mà đây nè bà khăn ông stop bà thay cái đài nhé phục mai ôn chơi mà mờ rồi to chơi đây nhé bà chỉ giờ mới comment bà phục mai ôn tịt nhé អ4 2 អត់ មាន ទេ បង 330 បង មុន 10000 រំលោះ មក ខែ មិន ដែរ បង អូខេ 330 បើ សិន ជិះ បង បង មុន 10000 ហើយ ស នេះ បាទ តម្លៃ វា 30000 ជាង អញ្ចឹង សល់ ដល់ 20000 ជាង ណា អញ្ចឹង ប្រចាំ ខែ វា ចូល 700 ជាង ឯ ដែរ តុង ប៉ុណ្ណឹង ណា បាទ រយៈ ពេល 5 ឆ្នាំ ពុក ម៉ែ បង អូន បាទ ថា 700 ចុះ ណា បាទ 700 ស្ដាង ហ្នឹង ណា សូម មើល 330 ពណ៌ ស តិច បង អូខេ នេះ ដល់ ហើយ បង ណា តេតង 330 ពណ៌ ស ណា បាទ bà này bẹ cả đá full đôi khi này giờ tới không stock sắt tập hết bẹ cả đá full nhé phục mai vốn bà hết bẹ cả đá full phục mai vốn đấy có sờ lạnh bây giờ sam chơi mà e bay down nhé bà chơi mà mơ là clean lụa chân e bay down bà nói to chết đi nhé từ nay là lán mua chân phục mai vốn bà này hết bẹ cả đá full nhé bà phải chạy tẹt tông ti tăng nhé ti tăng nơi ta mà nói lâu nha một thi phục mai vốn bà này phục bong bong như còn lại một thi play vùng mùa cam cố bà còn chơi mà đó bà miền spin mồi miền slap banner từ tầng lời này bà mở kháng sát đam đai nè bà nơi kháng sát đam đai cười khen lụa yon e bay đam bà nghe đó bà lấy chú sam bà sân chơi rồi khinh kho một ôn nè bà đi bây giờ sam bỏ sò nè bà chỉ sai riêng chụp tít chân mờ sợi cho bà nè bà miền per cang miền kiêng cốt ấy mà chọc nè bà đi bà hết bẹt đá full giờ tới ở đập bẹt đá full đang đập miền này nè bà tải lại việc bay mới buôn phong ram rồi nhé bà này là phép phong pì chạy chun phong mai vốn bà son buôn bẹ cả đá full phong pì nhé bà ô morning ở toàn miền tây bong chật ra ở toàn miền tây bong prà khai ram rồi ai bong ban ở ram rồi phong mai vốn ai cầm chơi ban trăm bảy phong này tây chẳng hạn là chẳng bao giờ chơi phong mai vốn rồi lan đâu vì nắng đỏ phong mai vốn bong một khoa nắng hết nè bà bây giờ so bây giờ sang mà bong đang lại viết ní bong đây thắng một bong sợi nè bà đang bay mơ ở buôn quan ram rồi nè bà lịch sĩ bây giờ sang từ lại viết bà bong một màn hay một hai màn ok bong ở từ lại viết chứ bà miền chập đi pi mơ buôn quan ram rồi là bong nè bà hãy trả toàn cả bong luôn mà hai với cho chất một con đài nè bà tung có năng bà bia cho bổng buôn rồi cho nè bà ní bong bay rồi nè bà bay rồi bà tẹt tông lịch sĩ bay rồi phục màn vốn bà có play xe tao ngóc nè bà sau tờ phục màn thì phải chia time phải chia pram tí tiết để chun phục màn vốn bà vừa lịch mở mò tù ra bà chất ỏi bà tẹt tông bay rồi nhá bà ní tập hết ở bong muôi phục màn vốn bà xử lý chân em pi pon muôi nhá bà bong muôi bà bẻ cả đá phù nhá bà laser nhá bà tận nia lan ra bà lan ní xong bay đặt tất năm từ bố gọi bá nhá bà nơi từng ngọt nhá bà xin mà chung nhá bà phục mai bốn đã sờ lánh bà pua so cả máy bà chơi mà tỏi to hè bà hiện nay kháng đi bà Toyota Pro Zone Pram nhé bà bẻ cả đá phu tay chỉ kiêng laser nhé bẻ cả đá phu tay chỉ kiêng laser em nhé bà xe lôi tiệt bà còn chấm bạch tinh phu là tinh bẻ cả đá phu ban laser tiệt nhé bà laser xí nó phục mai bốn bà hai chơi hỏi phục mai bốn bán khuyên cho bà nhé bà ok và hai sân phục mai bốn bà thì tiết chạm mơ không bận phục mai bốn nhé bà này bà Toyota Pro nhé series năm pi pon pram pua sai mà đây bà bẹ cả đá full tai miên chỉ kiêng laser phục mai bốn bà sập ra phục mai bốn đây có sờ lạnh nhé bà chơi mà mơ nhé bà từ nia lan xa xa đây nhé bà miên chơi miên bốc đây nhé từ nia lan xa bóng chơi mà mơ chạy sai mà đằng nhé bà vợ chồng ở phục mai bóng bốn chơi này còn đâu ở ngay còn vừa làm nào tới mau khai pê lên nhé bà hay nơi cả đá kia ní bà phải hết bay rồi nó sẽ đi chân em bị con muối bốc mai bốn bà sẽ đi chân em bị con muối bong muối bẻ cả đá phù nữa bà laser nữa bà chia sẻ cho bây chân bà mở cỏ xây cho bà đây bà từ nơi kháng nóng khăn nóng bốc mai bốn nữa bà hay bay rồi xám bà nơi kháng một kia nút bà phải hết bẻ cả đá phù nữa bà hay bay rồi bà mà nâm đi bà mà cu đi bà xay mà rây bà nhận na đại quạt sờ lánh xay mà rây đang trời ơi nữa bà mà mơ ở đó cho chất đi nữa bà miền bẹ cả đá full hay miền full option nhé bà không stock nhé
บ่าโอเคสมมือคอมเมนต์ปกมาบอลติดนะให้เชียร์ไซบัสันเชียร์บอกบอลมือจะล็อกฟาขาดหลายนายสมเชียร์ไซพ่องนะบ่าบองเปิ้ลใบรอยโอเคบองใบรอยโซนมวยนี่บองแต่ไล่เวียปีเมอร์หนอกความปรามรอยซอกับไม้มาเนี่ยบองนะบ่าโอเคบองแต่ละปองมวยปองปีเขาเคลียร์ไม่บองโอเคปองมวยปองปีใหญ่เต้อปองมวยนั่งพิจารณาเก็บปลาในตีกรองบองนั่งนะบ่าในตีตะบอลตีกรองให้ปองปีบ่าปองมวยมันตะบอลตีกรองนะปองปีเก็บปลาในตามเพลย์ขาดนะบ่าอยู่ตีเหล็กขนาดตะบอลพนมไอ้จังนะบองบ่าวัวส่วนหลังจ่อยจังเต้อนะกำลังเวียใส่ปรังนะบ่าให้กำลังในการซีซั่งเวียมันเข้าเคลียร์มาในบองนะบ่าก็ท่าគេបែងចែកដាច់ពងមួយពងពីរគេប្រើប្រាស់នៅកន្លែងណាអញ្ចឹងណាបាទព្រោះយើងយកពងមួយទៅប្រើនៅតំបន់ភ្នំក៏វាតឹងដែរបាទបាទអញ្ចឹងអ្នកដែលគាត់ប្រើប្រាស់នៅឧទាហរណ៍គាត់នៅភ្នំពេញគាត់ប្រើពងមួយគាត់ត្រូវព្រោះរសាស្ទះចរាចរណ៍ស្ទះអីក៏អត់សូវរត់ផ្លូវលបឿនលឿនផ្លូវឆ្ងាយណាបាទគាត់ត្រឹមប្រើពងមួយអត់បញ្ហាបាទសំចៃផងណាបាទតែបើយើងទៅឆ្ងាយយើងប្រើពងពីរទៅក៏វាសុវត្ថិភាពណាបាទវាសុវត្ថិភាពខ្ពស់បាទបាទហើយត្រូវការវ៉ាជែងអីគឺមួយអែមណាពងពីរបាទហ្នឹងអញ្ចឹងណាបាទអូខេបាទហើយបងមីស្ទ័រងៅបាទប្រូហ្វូលអอปชั่น05ហ្មងបងនោះបងហ្វូលអត់មានហ្វូលបងមានតែពាក់កដាលបងណាបាទមានតែពាក់កដាលហ្វូលបាទនៅខាងមុខនោះបងណា Toyota ប្រូហ្វូលអសាយបរិហ្នឹងតម្លៃវា12,800ណាបាទបាទមាន GIGI អត់មានទេបងទីតាំងតាក់តងទីតាំងនៅតាមបណ្ដោយផ្លូវអង្គញ៉ាំមកទីបងរទ្ធីណាបាទនៅតាមបណ្ដោយផ្លូវអង្គញ៉ាំមងរធីបាទពុកម៉ែបងប្អូនឡើងមកពីប្រមូលកម្មកូននៅខាងស្ដាំដៃណាបាទអញ្ជើញមកដល់ឃើញស្លាយឃ្លាំងលក់យន្ត Air 3ដើមណាបាទចិត្តដល់ stop បត់ទៅផ្សារទៅនៅ Eon 2ឬក៏ផ្សារទៅនៅ Macro បាទបើសិនជារត់ឃើញខលមកបងប្អូនណាលេខទូរស័ព្ទដាក់នៅខាងលើហ្នឹងពុកម៉ែបងប្អូនបាទបាទ300បាទ300មានខាងមុខបងតម្លៃវា21,500ណាបាទក៏ផ្លេច share ឲ្យតែពុកម៉ែបងប្អូនបាន share បាទចុះតម្លៃឲ្យបាទអត់និយាយលេងទេបាទឲ្យតែមកថាបាន share ឲ្យជារថយន្តពីឃ្លាំងទៅបាទបងប្អូននឹងចុះតម្លៃ share ឲ្យណាបាទហើយធានាឡានស្អាតស្អាតបាទមិនថាឡានស្លាកលេខមិនថាឡានក្រដាស់ពន្ធទេបាទធានាឡានឲ្យបាទអត់មានឲ្យទាស់ទេណាឲ្យតែពុកម៉ែបងប្អូនថាជួយមកដល់បាទនិយាយទៅអត់ឲ្យខាតពេលវេលាពុកម៉ែបងប្អូនជួយមកឲ្យណាបងរាល់តម្លៃឡានហ្វ្រីស្លាកលេខអត់អត់ទាន់មានទេបងសារ៉ែនណានៅស្លាកលេខចាំគៀករដូវចូលភ្ជុំបិណ្ឌណាបាទចាំបងប្អូនប្រម៉ូសិនហ្វ្រីស្លាកលេខជូនណាបាទមានបន្លែ02ទឹកប្រាក់អូទឹកប្រាក់អត់ទាន់មានទេបងណានៅសល់តែពណ៌សនេះបងបាទសតែតែមកដល់ណាបាទស្លាកលេខស្រាប់ណាបាទបងអាចសោ AX300 អត់អូនៅខាងមុខបងបងភ័ក្រណាអាចឆាតចូលក្នុងពេកមកបងចាំបងអូនផ្ញើរូបភាពមួយចំនួនទៅណាតាក់តងលុយស៊ី300ពុកម៉ែបងប្អូនណែគាត់ចង់ឃើញរថយន្តបាទអាចឆាតចូលក្នុងពេកមកបងអូននឹងផ្ញើរូបភាពមួយចំនួនទៅណាបាទតាក់តងរថយន្តដែលមាននៅក្នុងស្តុកណាបាទព្រុស05តម្លៃវា12,800បងរទ្ធីបាទនៅខាងមុខបង05ពាក់កដាហ្វូលលគៀងឡេសឺលេងបាស់អីមួយអែមបាទមកពីសក់គេហើយលេង DVD អីមួយស្អាតណាបាទបាទ12,500បងមីស្ទ័រងៅណាបាទនៅខាងមុខបងផ្សាយបរិយណាឡានស្អាតបាទតានីបាទសបកកង់ឲ្យថ្មីទៀតបាទ4ទ្រាប់បាទបងមូលវិរៈ300តម្លៃវា21,500បងណាបាទបាទបងភ័ក្រអរគុណបងអរគុណដូចគ្នាបងអាចឆាតចូលក្នុងពេកបងចាំបងផ្ញើទៅណាបាទតាក់តងរថយន្តដែលបងចង់មើលណា330ខ្សែបរិយធម្មតាតម្លៃវាក៏ចូល29,500ឯងបងណាបាទធម្មតាមានគុជមានអីបើថាចង្គៀងសុតអីអាហ្នឹង28,800ណាបាទវាមានតាមចឹងចឹងបានបងឲ្យបងសួរថាបងសួរថាឡានពណ៌អី option វាអីគេចឹងណាបាទចឹងទៅគ្នាស្រួលបងប្រាប់ទៅត្រូវតម្លៃចឹងណាបាទហើយពណ៌ក៏សំខាន់ដែរព្រោះហាងឆេងពណ៌ពណ៌សវាថ្លៃជាងគេអាហ្នឹងទូទៅចឹងណាបាទបន្លែសនេះបាទ13,000ពុកម៉ែបងប្អូនបាទនៅខាងមុខខ្ញុំនេះស្លាកលេខណាបាទហ្នឹង13,000បងតាកែវស្មោះស្នេហ៍ណាបាទបាទបងបងហាន់ឈីបាទមិញ330ធម្មតាណាឥឡូវឆ្លៃក្នុងស្តុកបងប្អូននៅសល់តែធោះពាក់កដាហ្វូលហើយហ្វូលណាបាទពាក់កដាហ្វូលហើយហ្វូលណាតម្លៃវា32,000ឡើងណាបាទបងម្លោះតាក់តងការបងម្លោះការប្រាក់ចន្លោះពី 1.1 ទៅ 1.3 ណាបាទអាស្រ័យលើទំហំកម្ចីរបស់ពុកម៉ែបងប្អូនហ្នឹងការប្រាក់ថេរណាបញ្ជាក់ការប្រាក់ថេរបើការប្រាក់ថយយើងមាន 1.5 ណាបាទការប្រាក់ថយណាពុកម៉ែបងប្អូនអាចមាន2ជម្រើសណាស្រឡាញ់មួយណាយកមួយហ្នឹងណាបាទបាទបើចង់ច្បាស់បងការប្រាក់ថេរហ្នឹងមិនការប្រាក់ថយហ្នឹងយ៉ាងម៉េចមកជជែកគ្នាឲ្យលំអិតឆាតចូលក្នុងពេកមកអែបៃដាមបាទអត់ចូលចិត្តលាក់លៀមមិនភ្ញៀវទេបាទឲ្យតែភ្ញៀវមានចង្អល់ឡៃណាសុបាយចិត្តនឹងប្រាប់ណាបាទខ្លាចតែភ្ញៀវអត់ស៊ូទេណាបាទបាទតែកុំភ្លេច share ទាំងអស់គ្នាណាជួយ share ហើយនឹង like page ទាំងអស់គ្នាបើសិនជាស្រឡាញ់ហើយនឹងចូលចិត្តឃ្លាំងលក់យន្ត Air បៃដាមណាបាទអត់មានអីទេមានតែពាក្យទៅអរគុណឲ្យម្រាមដៃ10ជូនពុកម៉ែបងប្អូនហើយទាំងអតិជនចាស់ទាំងថ្មីណាបាទដែលគាត់តែងតែគាំទ្របាទហើយអធិស្ឋានផងមករយៈនេះយកអត់បានព្យាយាម like ទេព្រោះរវល់ពេកហើយតាក់តង account page ធំបាទ
ឲ្យយើងមានបញ្ហាលាលូលតិចណាបាទអញ្ចឹងយើងមួយរយៈនេះយើងប្រើផេកតូចឡាយជូនពុកម៉ែបងប្អូនសិនអញ្ចឹងពុកម៉ែបងប្អូនបាទមានបញ្ហាអីអាចតាក់ទងតាមរយៈផេកតូចនេះសិនក៏បានដែរណាបាទ Re402 អត់ទាន់មានទេបងណាអត់ទាន់មានទេបងស៊ីកូណាបាទអូខេណាបញ្ជាក់តាក់ទងទីតាំងបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវអុកញ៉ាមកវិធីណាពុកម៉ែបងប្អូនបាទពីរង្វង់មួកាមកោបាទនៅខាងស្ដាំដៃពុកម៉ែបងប្អូនឡើងមកពីសាទនៅ Eon មកឡើងមកពីរង្វង់មួកាមកោបាទបុកមកសាទនៅ Eon 2ណាបាទសែនសុកបាទនៅខាងស្ដាំដៃណាបើសិនជារត់ឃើញខមកបងប្អូនមកបាទធ្វើម៉េចពុកម៉ែបងប្អូនឡើងមកឲ្យលើផ្លូវអុកញ៉ាមកវិធីខ្ញុំប្រាប់តាមទីស្គាល់ហើយអត់បាក់រយណាបាទហើយតាក់ទងការបងរំលោះណា25ខែក្រុងពុកម៉ែបងប្អូនណាបាទអាចរំលោះបានទាំងអស់ណាបើសិនជាពុកម៉ែបងប្អូនមានលទ្ធភាពដាក់មុនថាតិចបំផុត 15% ឡើងរត់តែល្អណាបាទដាក់មុនតិចបំផុត 15% ឡើងរត់តែល្អណាបាទបញ្ជាក់ឡើងហ្នឹងណាបាទបាទហើយយើងដាក់មុនខ្លះក៏វាល្អដែរប្រចាំខែយើងធូរផងណាយើងអត់ចំណាយលុយបង់ច្រើនទេរៀងរាល់ខែណាយើងកាត់បន្ថយហើយការប្រាក់ក៏ចុះតាមហ្នឹងដែរណាបាទបាទ Highlander 3អត់មានទេបង Highlander ខ្ញុំចូលចិត្តអូអរគុណច្រើនបងជីងណាបាទអរគុណបងជីងបាទបាទព្រុកខ្មៅអត់មានទេបងលុយ C330 តម្លៃវាបានឥឡូវសល់តែពាក់កណ្ដាល full បងពាក់កណ្ដាល full តម្លៃវាបាទចាប់ពី 30,000 ឡើងណា 30,000 ជាងបង 30,000 2,000 ឡើងណាបាទបាទនៅខាងមុខខ្ញុំនេះបាទទឹកប្រាក់ណា05បាទនេះ 32,800 ណាបាទប្រភេទពាក់កណ្ដាល full ប៉ង1,000ទឹកប្រាក់ណាបាទថ្មីមែនតើពុកម៉ែបងប្អូនបាទសបកកង់អីដោះឲ្យអស់ហើយបាទបាទសបកកង់ដោឲ្យអស់ហើយណាបាទថ្មីពុកម៉ែបងប្អូនអត់អត់ចាំបាច់ចំណាយលុយទេបាទចំណេញ4-500បាទឯងណាបាទសបកកង់ថា400ចុះណាបាទនៅខេតបងបានបងតាក់តងការបងលួសពុកម៉ែបងប្អូនអាចឆាតចូលក្នុងផេកណាបាទអូខេបាទអូបន្លែងសបាទឆ្លើយឲ្យអស់ខមមិនពុកម៉ែបងប្អូនតិចបាទហើយនឹងបញ្ចប់ពីការឡាយណាពុកម៉ែបងប្អូនណាបាទបន្លែងនេះ13,000បងណា HLE បាទ HLE ពាក់កណ្ដាលភូស្លាកលេខស្រាប់ណា HLE បាទឡានស្អាតហើយបាទបាទទៅតែមកដល់ណាបាទបាទទាំងសបកកង់ទាំងយ៉ាន់អីនៅមូលទាំងអស់ណាបាទនៅមកស្អាតបាទអត់ទាស់ទេណាអូខេហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មើលតាំងពីដើមអត់ទាន់ឃើញបាទគាត់អាច share វីដេអូនេះទុកចុះណាបាទចប់ការ live បាទយកឡើងរៀបចូលគេងហើយអាចមើលតាម live ម្សាទៀតណាបាទហើយមានចង្អល់អីអាចតាក់ទងមកលេខទូរស័ព្ទខាងលើនឹងមកណាឬមួយឆាតចូលក្នុង page air ពីដើមផ្ទាល់ក៏បានដែរពុកម៉ែបងប្អូនណាបាទអូខេអូខេមានតែប៉ុណ្ណឹងថ្ងៃហ្នឹងណាបាទហើយអរគុណពុកម៉ែបងប្អូនដែលខំចំណាយពេលវេលាតាមដានហើយទស្សនាទាំងអស់គ្នាជាពិសេសអរគុណពុកម៉ែបងប្អូនដែលបាន share ហើយនិង like ទាំងអស់គ្នាណាបាទអញ្ចឹងអត់មានអីទេបាទមានតែពាក្យទៅអរគុណនឹងឯងណាហើយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទធ្វើដំណើរទាំងចិត្តទាំងឆ្ងាយណាសូមឲ្យសុវត្ថិភាពទាំងទៅទាំងមកណាបាទអូខេអរគុណមែនតើណាអរគុណជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណណា